bà xong group chụp xuống đã bằng bốn ọc ni chỉ thì group bàn bà xong sẽ cúm một căn video này cái này nóm bằng pi kết này đãบอกtrong Google สำหรับการประดาbà education bàจังโจดอลวิดีโอนี้ชมบางหางทรูๆในการวิธีได้ยังไงปราบบ้านแบบกลายไปยังมี account Google for education ให้บ้านจังบางคนอาจเมื่อเคยการวิธีบ้านบางสิ่งที่บางคนล็อกในขนมbrowser บ้านในขนม browser ที่เขาเขียนบ้านในขนม Firefox ใช่ไหมเป็นยัง sign in account ยังโจลนี่จะ account บางอย่างบ้านในเป็นนู้นบางคนเคยแอป menu นะครับแอป menu Google แอป menu เนาะยังจุดจะเลือกวีมายังเคยในการวิธีได้บางคนอาจปราบบ้านนี่คือออโตมัติวิมีนในขนมหนึ่งbà được chuyện đọc buồn ai là miền sạpในขนมGoogle account របស់ការរំនឹងបាទបាទអញ្ចឹងទៅមុខទៀតអាចនឹងសកម្មឆ្លើយអាចបន្ថែមបើសិនជាឃើញកម្មវិធីណាប្រសើរអាចបន្ថែមចូលឲ្យបងប្អូនឃើញនៅក្នុងនេះតែម្ដងបាទអញ្ចឹងក្នុងនោះវាមានខ្លះខ្ញុំសូមធ្វើការបង្ហាញត្រួសនេះបើសិនជាបងប្អូនមើលនៅក្នុង computer ឃើញអញ្ចឹងណាហើយខ្ញុំចង់បង្ហាញនៅក្នុងទូរស័ព្ទម្ដងបាទទូរស័ព្ទក៏វាមានបង្ហាញជា group ដែរក្នុងនេះបាទ Google App នេះមកវាមានបង្ហាញជា group ចា៎បងប្អូនបង្ហាញអញ្ចឹងប៉ុន្តែនៅក្នុងទូរស័ព្ទវាមានតែមួយចំនួនតូចទេវាមានតែ Gmail Photo Drive Chrome Calendar Google Map Play Store បាទ YouTube ហើយនឹងនេះបន្តអញ្ចឹងក្រៅពីហ្នឹងវាអត់បង្ហាញទេទាល់តែយើង install បន្ថែមយើង install បន្ថែមតែនៅក្នុង browser គឺវាមានស្រាប់នៅក្នុង app menu ដែរនេះបាទអូខេអញ្ចឹងបងប្អូនអាចទៅឡើងថែមទៅហើយអាចបញ្ចូលក្នុង group Google App នេះមកបាទអូខេអញ្ចឹងខ្ញុំសូមបង្ហាញនៅក្នុង computer ឲ្យបងប្អូនមើលទី1ដំបូងគេនេះគឺ account នៅពេលដែលយើងចុច account វានឹងចូលទៅដល់ឲ្យយើងកំណត់នៅព័ត៌មានរបស់យើងបាទព័ត៌មាន account របស់យើងនឹងដូចជាដូររូបថតបាទចុចកន្លែងនេះមកយើងអាចដូររូបថតដូរអីណាអូខេឃើញទេឲ្យយើងជ្រើសរើសរូបថតមកដាក់អញ្ចឹងទៅទាញ upload photo upload អីយើងខ្ញុំអត់សូមអត់ធ្វើបង្ហាញទេខ្ញុំគ្រាន់តែបង្ហាញត្រួសសិនបាទក្រោយមកមានព័ត៌មានផ្សេងបាទយើងកំណត់អញ្ចឹងទៅបាទបន្តមកទៀតមាន security បានណែនាំនៅវីដេអូទី1នេះហើយបាទ people and sharing ហូរហើយហ្នឹងទៅបាទអូខេនេះតាក់ទងជាមួយនឹង account បាទដែលយើងចុចយក account បន្តមក Gmail បងប្អូនខ្ញុំមិនបាច់បង្ហាញទេ Gmail នេះគឺជា email ដែលយើងឆ្លើយឆ្លងគ្នាបាទដោយប្រើ account ហ្នឹងបាទយើងអាចផ្ញើមកវាចូលក្នុងហ្នឹងឲ្យឡើងបាទទី3គឺ Google Drive នេះពិសេសណាស់បងប្អូនពិសេសណាស់គឺជាកន្លែងអង្គផ្ទុកឯកសាររបស់យើងគឺជាកន្លែងទុកឯកសារទាំង photo មិញហ្នឹងក៏ចូលនៅក្នុង drive ហ្នឹងដែរបងប្អូន photo ណាក៏ចូលនៅក្នុង drive ហ្នឹងដែរអូខេអញ្ចឹងខ្ញុំនឹងបង្កើតវីដេអូមួយទៀតបន្ទាប់ពីនេះគឺ Google Drive ការណែនាំអំពីការប្រើប្រាស់ Google Drive ទាំងនៅក្នុង browser ទាំងនៅក្នុង smartphone ហើយនឹងអាចឈានទៅដល់ការប្រើប្រាស់នៅក្នុង computer ប៉ុន្តែអា computer ហ្នឹងប្រហែលជាក្រោយគេទេបាទមានន័យថាយើងអាចបើកនៅក្នុងWindows Explorer ហើយយើងអាចប្រើប្រាស់ file នឹង offline បាទ offline ពេលមានអ៊ីនធឺណិតវា online ឲ្យយើងអីឡើងទៅបាទមួយទៀតគឺ Google Docs បាទ Google Docs នេះវាស្មើទៅនឹងកម្មវិធីរបស់ក្រុមហ៊ុន Microsoft គឺ Microsoft Word បងប្អូនវាមានន័យថាមុខងាររបស់វាគឺបំរើបំណងមិនមុខងារបំណងរបស់វាគឺទៅលើការងារដូចគ្នាប៉ុន្តែដល់ពេលមុខងារវាអាចខុសគ្នាតិចតួចវាអាចបន្ថែមលើសលាស់គ្នាកន្លែងខ្លះទៅក៏ Microsoft Word ល្អជាងកន្លែងខ្លះទៅក៏ Google Doc ល្អជាងអញ្ចឹងទៅបាទទីបន្ទាប់គឺ Sheet អូខេ Sheet នេះគឺវាមានន័យប្រហាក់ប្រហែលគ្នាមានន័យថាបើអាចជំនួសគ្នាបានរវាងកម្មវិធីរបស់ក្រុមហ៊ុន Microsoft គឺ Microsoft Excel បាទអញ្ចឹង Microsoft Excel គឺ design ដែលយើងធ្លាប់ប្រើកន្លងមកហើយបងប្អូនប្រហែលជាងាយស្រួលក្នុងការប្រើវាបាទតែបើសិនជាបងប្អូនចង់ដូរបរិបទថ្មីដែលអាចប្រើ online បានគឺបងប្អូនងាកមកប្រើ Google Sheet បាទ Google Sheet នេះអញ្ចឹងយើងអាច share គ្នាទៅវិញទៅមកបានលឿនជាង Excel បើយើងប្រើ desktop ហ្នឹងចង់ផ្ញើបងប្អូនតើបើកកម្មវិធីផ្សេងឧទាហរណ៍ថាបើក Telegram បើក Messenger បើកអីមកឲ្យផ្ញើទៅ download វាផ្ញើអីញ៉ៃណា
បាទតែបើសិនជាប្រើតាមនេះគឺស្រួលទេទុកនៅក្នុង Google Drive ឯកសារទាំងអស់ទុក នៅក្នុង Google Drive របស់យើងហើយយើងអាច share ទៅឲ្យនរណាមួយគ្រាន់តែយើង add email គេចូលទៅគេអាចបើកមើលបាន file តែមួយរួមគ្នាអញ្ចឹងកែក្នុងនឹងបានឬក៏ send ទៅឲ្យគេហើយគេអាច make a copy ទៅជា file របស់គេក៏បានដែរគេ copy file ហ្នឹងទុកក្នុង Drive របស់គេចឹងទៅបាទបន្តគឺ Google Slide បាទ Google Slide បាទអញ្ចឹងអាហ្នឹងវាស្មើទៅនឹងក្រុមហ៊ុន Microsoft ដែរគឺ Google Microsoft PowerPoint បាទ Microsoft PowerPoint បាទអញ្ចឹងគឺជំនាញវាសម្រាប់ធ្វើបទបង្ហាញផ្សេងបងប្អូនអរគ្នាពេលបងប្អូនធ្វើកិច្ចប្រជុំឬក៏បណ្ដាលអីមួយចំនួនពីមុនមកគេនិយមប្រើ slide ឬក៏ PowerPoint នេះឯងបាទអូខេមួយទៀតនោះគឺ Google Calendar បងប្អូនពិសេសបងប្អូនបើសិនជាបងប្អូនចេះប្រើវាជួយរំលឹកយើង Calendar ហ្នឹងជួយរំលឹកយើងទាំងការងារផងយើងផ្ទាល់ខ្លួនមាន appointment មាន event មាន meeting មានអីហ្នឹងយើងអាចចូលទៅបង្កើតនៅក្នុង Google Calendar បាទខ្ញុំនឹងធ្វើវីដេអូ Google Calendar ដាច់ដោយឡែកមួយផ្សេងទៀតចាំឲ្យបងប្អូនមើលបាទអូខេបាទអញ្ចឹងអាហ្នឹងយើងអាចកំណត់ទៅថាវាអាចធ្វើជា note ក៏បានធ្វើជាគេហៅមិនហៅ note គេហៅថា to do បាទការងារដែលត្រូវធ្វើពីម៉ោងម៉ានដល់ម៉ោងប្រហែលអីម៉ានសម្រាប់បុគ្គលិកដែលគាត់ធ្វើការប្រចាំថ្ងៃហ្នឹងណាបាទពីម៉ោងនេះម៉ោងនេះធ្វើអីយើងមានឆែកប័កមកហើយធ្វើឲ្យយើង take វា take វាធ្វើឲ្យយើងអញ្ចឹងវាសរុបព័ត៌មាននឹងឲ្យយើងបានទៀតផងបាទនឹងនៅក្នុង Google Calendar បាទមួយទៀតគឺ chat បាទ chat នេះគឺសម្រាប់ឆ្លើយឆ្លងជា message ឆ្លើយឆ្លងគ្នាណាវាស្តៀងគ្នាទៅនឹង Messenger ស្តៀងរបស់ Facebook ឬស្តៀងគ្នាទៅនឹង Telegram បាទអូខេពិសេសមួយទៀតនោះ account នេះបងប្អូនអាចប្រើកិច្ចប្រជុំ Google Meet បាទគឺយើងអាចធ្វើការប្រជុំជាមួយគ្នាទៅវិញទៅមករដូវកាល COVID នេះយើងអាចប្រជុំបានដល់ទៅម្ដង250នាក់បាទតែផុត COVID ដោយយើងប្រើ Google ប្រើ account G Suite for Education អញ្ចឹងវាអាចប្រើបាន100នាក់ផុតពីខែ9បាទដូចជាផុតខែ9ហើយសំទោសអូខេបាទអញ្ចឹងផុតពីខែ9ហ្នឹងវាសំទោសផងខ្ញុំចុចទៅវាប៉ះបងប្អូនអរចុចទៅវាប៉ះអូខេតាឥឡូវយើងបន្តទៀតបន្ត Google Plus បាទ Google Plus នេះគឺសម្រាប់ឥឡូវគេស្ទើរតែលេងប្រើប៉ុន្តែឥឡូវគេនៅក្នុងខែ July ថ្ងៃទី6ខែ July ខាងមុខនេះវានឹងដំណើរការវិញបាទវានឹងដំណើរការវិញវាមានចំណុចល្អពិសេសផ្សេងបើយើងនិយាយទៅវាដូចជា Facebook បាទដូចជា Facebook យើងអាច add post យើងអាចអីផ្សេង take ឲ្យគ្នាទៅវិញទៅមក friend យើងណាបាទហ្នឹងយើងអាចប្រើ Google Plus បាទ Google Plus បាទមួយទៀតគឺ Google Site បាទ Google Site នេះគឺតកតងនឹងការបង្កើត website បងប្អូនអាចបង្កើត website ផ្ទាល់ខ្លួនយើងបានបាទដោយប្រើ Google Site នេះអូខេមួយទៀតគឺ contacts បងប្អូនអាច save contact របស់យើងទាំងអស់ទៅក្នុង Google ហ្នឹងបាទទាំងលេខទូរស័ព្ទទាំង email ហ្នឹងបង្កើត contact នៅក្នុងហ្នឹងទៅបាទឬក៏យើងអាច synchronize ពីទូរស័ព្ទរបស់យើងបើកទូរស័ព្ទរបស់យើងមាន contact លើទូរស័ព្ទណាយើងអាច synchronize ចូលក្នុង contact នេះបាទអញ្ចឹងនៅពេលដែលយើងដូរ SIM ដូរទូរស័ព្ទយើងអត់ខ្វល់អំពីរឿងបាត់contact អាស័យដ្ឋានទំនាក់ទំនងទេបាទយើងគ្រាន់តែ sign in account Google របស់យើងចូលទៅយើងនឹងទទួលបាននៅ contact នោះមកវិញបាទក្រៅមានមួយកប៉េះទៀតបងប្អូនមាន group បង្កើតជា group ឆ្លើយឆ្លងគ្នាជាក់លាក់ខ្ញុំមិនសូវដែរប្រើទេអញ្ចឹងខ្ញុំមិនទាន់ហ៊ាននិយាយថា chat នឹង group ហ្នឹងវាមានន័យថាម៉េចបាទខ្ញុំមិនសូវដែរប្រើបាទមួយទៀតនេះគឺ map បាទចូលទៅវាបង្ហាញផែនទីបង្ហាញអីហើយឲ្យយើងអាច recommend ដាក់ឈ្មោះដាក់អីទីតាំងបាទ photo បាទនិយាយគ្នារួចដែរហើយបាទwool នេះខ្ញុំមិនដែរប្រើសោះបងប្អូនសុំទោសខ្ញុំមិនដែរប្រើសោះមិនដឹងជាស្អីទេអញ្ចឹងខ្ញុំសុំអត់បានអត់អាចនិយាយបានបាទ hangout បាទ hangout នេះគឺ video call បាទ video call ដែរប៉ុន្តែវាអត់ដូច meeting ទេវាគ្រាន់តែបាន call និយាយគ្នាទៅវិញទៅមកវាអត់អាច presentation បាន
បាទ copy meet វាអាច presentation វាអាចបង្ហាញ screen យើងបានតែដល់ពេល hangout នេះគាត់ meet ជួបដែរមាន video call ដែរប៉ុន្តែគាត់នឹងនិយាយគ្នាទៅវិញទៅមកអីបើឃើញរូបតាមកាមេរ៉ាប៉ុណ្ណឹងបាទ form បងប្អូន form ខ្ញុំ scroll ទៅខាងនេះបាទ form នេះគឺពាក់ព័ន្ធជាមួយនឹងការបង្កើតកម្រងសំណួរចុះទៅ survey ឬក៏បង្កើតការធ្វើ test បាទធ្វើ test ការប្រឡងកៅអីហ្នឹងគឺយើងប្រើ form បាទមួយទៀតនេះគឺ keep ខ្ញុំដូចជាមិនច្បាស់ដែរខ្ញុំដូចជាធ្លាប់ចូលប្រើម្ដងហើយឥឡូវចង់ភ្លេចបាទដូចជាតាក់ទងជាមួយនឹងការងារផ្សេងដូចជាយើងដាក់ក្នុង keep ហ្នឹងខ្ញុំសុំទោសផងដែលខ្ញុំមិនបានអាចនិយាយបានពេចច្បាស់ចាំបងប្អូនជួយទៅមើលមិនច្រើនទេកម្មវិធីហ្នឹងវាមិនមាន feature ច្រើនប៉ុន្មានទេបាទមួយទៀតគឺ Jamboard នេះគឺជាក្តារខៀនជាកម្មវិធីក្តារខៀនដូចថាយើងបរៀនអញ្ចឹងទៅបើទូរស័ព្ទឬក៏ computer យើងមានប៊ិចទៅសេបានល្អអញ្ចឹងយើងចូលអាហ្នឹងមកហើយយើងទៅសេបញ្យល់ទៅវាអាចមានមក page 20វាយើងបរៀនហ្នឹងណាយើង save ទុកទៅបាទ cloud search អានេះ search នៅលើ មេឃបាទខ្ញុំក៏មិនដែរប្រើវាដែរបងប្អូនអូខេ Google Earth បាទ Google Earth នេះno ហើយវាណាអត់តែនិយាយថា Google វាស្ដាប់ភ្លាមបាទអញ្ចឹង Google Earth នេះគឺវាបង្ហាញពីផែនទីបាទបង្ហាញពីផែនទីបងប្អូនខ្លះធ្លាប់ប្រើហើយវាខុសពី Google Map Google Earth នេះវាបង្ហាញជាភូគោលយើង zoom វាបាទទៅតាម satellite ដែលបានថតយូរហើយថតហ្នឹងប្រហែលជាឆ្នាំ2016 15 16បាទអញ្ចឹងមានរូបភាពច្បាស់អីគួរសមបាទហ្នឹងបាទ collection តើតើទៅនឹងសភៅតើតើនឹងការនេះផ្សេងណាខ្ញុំមិនសូវដែរប្រើដែរ collection ហ្នឹងគឺថាយើងមានសភៅផ្សេងហោហែឡើងហ្នឹងវាអាចមានក្នុង collection ហ្នឹងបាទមួយទៀតនេះគឺclassroom បាទ classroom នេះដែលវាពិសេសសម្រាប់ការអប់រំគឺវាបង្កើតជាកម្មវិធីថ្នាក់រៀនមួយឲ្យយើងចូលទៅដាក់នៅមេរៀនដាក់នៅលំហាត់ដាក់នៅអីផ្សេងកិច្ចការនិស្សិតអីកិច្ចកែលំហាត់អីនៅក្នុងនឹងទាំងអស់អាចនិស្សិតចូលក្នុងថ្នាក់និស្សិតអាចស្នើសុំចូលបាទស្នើអញ្ជើញគ្រូដើម្បីឲ្យចូលក្នុងថ្នាក់បង្រៀននៃលក្ខណៈហ្នឹងបាទគឺនៅក្នុង Google Classroom ហ្នឹងបងប្អូនបាទបើសិនជាទាំងអស់នេះមិនទាន់ត្រូវចិត្តបងប្អូនអាច add បន្ថែមបាទ more from G Suite Marketplace បងប្អូនคลิกអានឹងមកវាមានបន្ថែមបងប្អូនអញ្ចឹងយើងឃើញស្រឡាញ់នៅកម្មវិធីអីផ្សេងយើងអាច add បានអូខេបងប្អូនមើលមានឧទាហរណ៍ដូចជាអានេះ most popular ដែលគេនិយមបាទអញ្ចឹងយើងមានខាងនេះបងប្អូនចង់ខាងអីយល់ថា business tool ឧទាហរណ៍បងប្អូនពាក់ព័ន្ធនឹង business tool យើងចុច business tool មកហើយវាមាន accounting and finance អញ្ចឹងទៅចុចវាទៅឃើញកន្លែងណាដែលបងប្អូនចង់បានចង់តម្លើងហ្នឹងបងប្អូនអាចបាទតម្លើងទៅឧទាហរណ៍ថាស្អីគេអានេះអស់លុយបងប្អូនគេឡាំ app នេះអស់លុយខ្ញុំសាកប្រើទៅវាអស់លុយបាទ document studio ណាវាមានចេញផន Google Sheet មានអីចឹងទៅបាទច្រើនហើយដែលខាងខ្ញុំប្រើសម្រាប់ education វាមាននេះទាំងអស់នេះវាមាន teacher and admin tool បាទនេះមានអីខ្លះនេះមានហោហាយបងប្អូនឃើញណាបាទមាន form ranger មានអី pix dex មាន form limiter នេះសម្រាប់ពេលដែលខ្ញុំកំណត់ប្រការប្រឡងអីបិទអីហ្នឹងគឺអាហ្នឹងបាទនេះខ្ញុំមិនដែរប្រើទេផ្សេងបងប្អូនមានច្រើនណាបាទនេះមាន doc to form អានេះយើងធ្វើក្នុង Google Doc ទីមក Google Form អីចឹងទៅ super quiz នេះមិនដែរប្រើដែរ super quiz ហ្នឹងមិនទេបាទអញ្ចឹងបើសិនជាយើងស្រឡាញ់អាមួយណាយើងអាច select វាឲ្យ add ចូលបាទអាចចូលនៅក្នុងនេះផងយើងទៅនេះបាទមានហូបហែ class reporter អីហូបហែចឹងមកអាយ៉ាស្អីទេបងប្អូនផ្សេងហ្នឹងបាទដូចផ្សេងមកនេះអូខេនេះ share អីចឹងទៅបងប្អូនស្រឡាញ់បងប្អូនចុចលើវាបាទចុចលើវាឲ្យ add វាចូលបាទមាន classroom attendance tracker ទៅហើយអញ្ចឹងខ្ញុំ select classroom attendance tracker មកបាទអញ្ចឹងយើងអូខេ
và hay dương addចូលtớiនេះ install ចូលមកបាទ install ចូល account យើងទៅបានបងប្អូនទាំងគ្នាអូខេឃើញណាអញ្ចឹងវាចាប់ដើមមានការលក្ខណៈល្អប្រសើរផ្សេងទៀតនេះយើងអាច add វាចូលនៅក្នុងនឹងដោយចុចកន្លែងget more from G Suite Marketplace អូខេបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះប៉ុណ្ណេះចុះនេះគឺជាការណែនាំរួមអំពី account ដែលបងប្អូនអាចប្រើប្រាស់បាននៅក្នុងកម្មវិធីដែលអាចប្រើប្រាស់បាននៅក្នុង account ដែលបងប្អូនទទួលបាននៅ account for education បាទហើយខ្ញុំនឹងលើកយកកម្មវិធីដែលប្រើប្រាស់ជាញឹកញាប់ដែលចាំបាច់សម្រាប់បងប្អូនយកមកធ្វើវីដេអូបង្ហាញលម្អិតក្រោយៗទៀតបាទអញ្ចឹងសូមអរគុណច្រើនសម្រាប់វីដេអូនេះសូមបញ្ចប់ប៉ុណ្ណេះបាទអរគុណច្រើន